ត្រឹមយប់ថ្ងៃទី27ខែសីហាឆ្នាំ2022ក្រសួងសាខាភិបាលនិងក្រសួងការបរទេសបានចាប់វត្តសងការពីកូវីដ19ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបបានចំនួន15លាន164892នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើងទៅ10លាន355446នាក់ 2ចាប់ពីអាយុ12ឆ្នាំដល់18ឆ្នាំបានចំនួន1លាន844,729នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំបានចំនួន2លាន855,534នាក់4អាយុ5ឆ្នាំបានចំនួន42,693នាក់ ៥អាយ네ុ3ដល់5ឆ្នា backward, ំបានចំនួន4,58490នាក់ដោយឡែកសម្រាប់អ្នកដែលបានចាក់ដូស្ទី3គឺមានចំនួន9,93375នាក់ដូស្ទី4បានចំនួន3,963830នាក់និងដូស្ទី5បានចំនួន6,19459នាក់ នេះបើយោងតាមរបាយការណ៍ផ្លូវការពីกระทรวงសុខាភិបាលដែលបានដាក់ប៉ដាមិន Fresh News ទទួលបាននៅយប់មិញនេះ